ក្រោយបញ្ចប់រឿងជាមួយអេសប៉ាត់ 팬លោកតិចតែជា팬គុណភាពមានចំណៃដឹងប្រើខួរក្បាលគិតមិនមែនប្រើភ្នែកគិតខណៈគូស្នេហ៍លោកវិញក៏បាននិយាយថាបើគេចង់ធ្វើបាបយើងឲ្យគេធ្វើចុះការលើកឡើងនេះលោកពាក់មីបាននិយាយថាសង្ឃឹមថាការបង្ហោះសារនេះមិនមានចេតនាសម្ដៅទៅលើលោកនិង팬របស់លោកនៅព្រឹកថ្ងៃទី 7 ខែសីហានៅលើបណ្ដាញសង្គមរបស់លោកចែមច័ន្ទរាហើយនៃពាក់មីបានជូនដំណឹងដល់មហាជនថាលោកបានទទួលសំណងតាមពាក្យបណ្ដឹងរបស់លោកពីម្ចាស់ហាងថែរក្សាសម្ផស្សអេស 8សតតែជាហ្វេនដែលមានចំណេះដឹងចេះវិភាគថ្លឹងថ្លែងដោយប្រើខួរក្បាលដោយមិនយកការស្រឡាញ់ងប់ងល់ធ្វើឲ្យបាំងប្រស្រីភ្នែកដែលមិនយកភ្នែកមកគិតជំនួសខួរក្បាលអរគុណអ្នកទាំងអស់គ្នាដែលស្រឡាញ់ចូលចិត្តខ្ញុំទាំងមិនងប់ងល់ចេះវិភាគបែងចែកសរនឹងខ្មៅហ្វេនតិចតែជាហ្វេនខ្ញុំគឺហ្វេនគុណភាព ការលើកឡើងរបស់លោកទេពិសិដ្ឋគូស្នេហ៍លោកក៏បានចែករំលែកនិងភ្ជាប់មកជាមួយខ្លឹមសារបន្ថែមថាធ្វើល្អជួបល្អបងពួកយើងអ្នកធ្វើបុណ្យបើគេចង់ធ្វើបាបយើងឲ្យគេធ្វើចុះបងត្រូវចាំថាមនុស្សល្អមានបុណ្យគឺមិនស្រុតដាច់ខានការលើកឡើងរបស់អ្នកទាំងពីរលោកពាក់មីក៏បានលើកឡើងស្គ្រីនសតផងដែរថាសង្ឃឹមថាការផុសរបស់ប្អូនមិនមានចេតនាសម្ដៅមកលើបងនិងហ្វេនបងផងចុះបើរឿងនេះចប់ហើយស្ងាត់ទៅហើយនោះ